ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអាយ៉ាខានឃើញមួយរយៈសោះអូនម៉ែកូនស្រីនីរតនាមកលើកនេះផ្លែកញាក់សាច់ម៉ងគ្រឹតក្បាលពោះអូនពេកហ្វេនហ្វេនចូលខមមិនប្រៀបថា ចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី18ខែមករាឆ្នាំ2019លោកនីរតនាបានចូលរោងការតាមប្រពៃណីជាមួយនារីដ៏ស្រស់ស្អាតម្នាក់ដែលជាแฟนរបស់ខ្លួនហើយក្រោយមកបន្តិចអ្នកទាំងពីរក៏ទទួលបានកាដូដ៏ពិសេសមួយគឺកូនស្រីដ៏ស្រស់ស្អាតម្នាក់មានឈ្មោះនីវ៉ាន់មេឡានី ទោះជាលោកនឹងភរិយារវល់ក្នុងការងារសិល្បៈនិងមុខជំនួញខ្លាំងប៉ុណ្ណាក៏ដោយក៏អ្នកទាំងពីរមិនដែលភ្លេចឡើយក្នុងការផ្ដល់ភាពកក់ក្ដៅជូនកូនស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់នេះដោយតែងតែនាំដើរលេងនិងថតរូបលេងកំសាន្តមិនដែលដាច់ឡើយខានឃើញមួយរយៈសោះស្រាប់តែនៅមុននេះបន្តិចនាថ្ងៃទី15ខែតុលាឆ្នាំ2021 លោកនីរតនាបានបង្ហោះរូបភាពស្អាតស្អាតជាច្រើនសន្លឹកពីអូនមែលកូនស្រីរបស់ខ្លួនតែមកលើកនេះប្លែកកប់ហ្មងលេងសុទ្ធតែបញ្ចេញក្បាលពោះលោកបានភ្ជាប់សារខ្លីមួយបញ្ជាក់ថាបែកយូរហើយមែនទេអូនមែលមកវិញហើយអូនសំងំហាត់ធ្វើស្ទាយថតរូបថ្មីៗនឹងណា នេះវ៉ាន់មេឡានីជម្រាបហាមមើលក្បាលពោះអូនគ្រឹតក្បាលពោះអូនមែលពេកហ្វេនហ្វេនដាក់ម្នាក់មួយម៉ាត់ថាសម្រក់រៀងផងក្មួយក្បាលពោះខ្ជូតម្លេះអូនមែលស្រឡាញ់តែក្បាលពោះអូនទេមើលក្បាលពោះអូនផងចេះលេងទឹកមុខទៀតអត់ខ្វល់សំខាន់អូនចង់ស្លៀកឈុតនឹងស្អប់មុខអូនមែលណា អូនមែលមុខឌឺមុខឈូតគួរឲ្យស្រឡាញ់ចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាសូមអរគុណសូមជម្រាបលា